Đấy mong tầng ở cái níថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើបង្អែមយើងវិញម្ដងចានោះគឺបបរពោតស្លឹកតយណាបងដែលសម្រាប់បបរពោតនឹងដែរគឺនាងខ្ញុំធ្វើលាយជាមួយនឹងស្លឹកតយដែលធ្វើឲ្យបបរពោតយើងនឹងគឺមានក្លិនឈ្ងុយទៅដល់ក្លិនស្លឹកតយខ្លាំងមែនតានចាហើយយើងអាចបន្ថែមជាមួយនឹងទឹកខ្ទិះយើងពីលើបែបនេះមកអូគឺថាឈ្ងុយទៅដល់ក្លិនដូងលាយជាមួយស្លឹកតយហ្នឹងចាប់ជាតិគ្នាល្អណាស់មែនតានចាអូខេឥឡូវមុននឹងចូលទៅកាន់វិធីធ្វើសូមមកកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូអំពីការធ្វើម្ហូបផ្សេងទៀតចាឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលអំពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលសម្រាប់គ្រឿងផ្សំនៅក្នុងបង្អែមមួយមុខហ្នឹងគឺយើងត្រូវការមីពោតណាបងសម្រាប់ពោតហ្នឹងបងអាចយកពោតសក៏បានពោតក៏លឿងក៏បានអញ្ចឹងណាជាមួយនឹងគ្រាប់សាគូដែលយើងបានត្រាំទឹករយៈពេលកន្លះម៉ោងអីចោលទៅចាហើយបន្ទាប់មកទៀតនេះគឺយើងត្រូវការមានទឹកស្លឹកតយចាដែលយើងយកស្លឹកតយរបស់យើងមកកិនលាយជាមួយទឹកហើយយើងច្រោះយកទៅទឹកណាបងចាហើយនឹងគ្រឿងប្រហែលមុខនេះដែរសម្រាប់ធ្វើទឹកខ្ទិះដែលត្រូវការមានស្ករសចាជាមួយនឹងម្សៅឆាឬក៏ម្សៅពោតចាហើយនេះវិញគឺអំបិលបន្តិចជាមួយនឹងទឹកដោះគោខាប់ហើយសម្រាប់នេះវិញគឺខ្ទិះចុងណាបងចាហើយនេះវិញគឺខ្ទិះដើមអូខេសម្រាប់គ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងឯងឥឡូវយើងទៅមើលពីវិធីធ្វើរបស់យើងវិញម្ដងសម្រាប់ដំបូងឡើយនេះខ្ញុំបង្ហាញពីរបៀបធ្វើទឹកខ្ទិះណាបងអាចចាក់ខ្ទិះចុងនេះចាចូលទៅក្នុងឆ្នាំងរបស់យើងមួយមកបន្ទាប់មកទៀតយើងត្រូវការលាយម្សៅពោតណាបងចាឬក៏បងអត់មានម្សៅពោតអាចប្រើជាម្សៅឆាអីក៏បានចាហើយសម្រាប់រង្វាន់នេះខ្ញុំនឹងដាក់នៅខាងក្រោម description របស់វីដេអូនេះណាអូខេយើងកូរឲ្យម្សៅឆាយើងនោះរលាយជាមួយនឹងខ្ទិះចុងឲ្យបានសព្វល្អណាបងចារលាយកុំឲ្យមានដុំអីតទៅទៀតគឺយើងដាក់ស្ករសតែស្ករសបងកុំដាក់ច្រើនពេកយើងត្រូវការរសជាតិឡមមិនបាច់ផ្អែមពេកទេសម្រាប់ទឹកខ្ទិះណាចាយើងកូរឲ្យស្ករយើងរៀងរលាយតិចដែរបន្ទាប់មកទៀតគឺយើងធ្វើការចាក់ទឹកដោះគោខាប់យើងចូលចាបើសិនបងអត់ចង់ដាក់ក៏បានដែរសម្រាប់ទឹកដោះគោខាប់នេះណាបន្ទាប់មកទៀតនេះគឺយើងដាក់អំបិលបន្តិចចូលដែរកាមេរ៉ានាងខ្ញុំរៀងចាំងបន្តិចអូខេចាហើយយើងធ្វើការកូរឲ្យគ្រឿងយើងហ្នឹងរលាយឲ្យសព្វណាបងចាបន្ទាប់ពីបានរលាយអស់ហើយយើងចាប់ផ្ដើមធ្វើការយកទឹកខ្ទិះហ្នឹងទៅដាក់ដាំចាដែលយើងធ្វើការបើកភ្លើងតិចហ្មងបានហើយកុំបើកខ្លាំងពេកអាចនឹងខ្លោចបាតណាបងចាហើយយើងធ្វើការកូរឲ្យជាប់ដៃចឹងមកព្រោះបើសិនជាយើងកូរអត់ជាប់ដៃទេវាអាចនឹងរៀងខ្លោចបាតឆ្នាំងអញ្ចឹងណាដោយសារតែម្សៅឆាហ្នឹងវាធ្វើឲ្យទឹកខ្ទិះរបស់យើងខាប់ណាបងខាប់បែបនេះណាចានៅពេលដែលយើងបានកូររហូតដល់វាពុះព្រួចបែបហ្នឹងហើយយើងអាចចាក់ខ្ទិះដើមរបស់យើងចូលបានចាហើយយើងធ្វើការកូរច្បល់ដូចគ្នាដែរយើងកូរឲ្យសាច់ល្បាយយើងសព្វចូលគ្នាណាចារហូតដល់តែខាប់បែបនេះចាអូយគឺពិតជាថាឈ្ងុយហើយឆ្ងាញ់ខ្លាំងមែនតើចាបន្ទាប់មកទៀតគឺយើងអាចបិទភ្លើងហ្គាសយើងបានហើយយើងទុកដាក់ទឹកខ្ទិះយើងឲ្យត្រជាក់ណាបងចាឥឡូវបន្ទាប់មកទៀតយើងចាប់ផ្ដើមធ្វើការចិតពោតរបស់យើងដែលយើងអាចប្រើជាកបិតមុខពីរក៏បានឬក៏បងអាចប្រើកបិតធម្មតាចិតដើម្បីឲ្យវារាងស្ដើងបន្តិចណាព្រោះកបិតមុខពីរសម្រាប់នេះខ្ញុំវារៀងធ្វើពោតនឹងរៀងក្រាស់បន្តិចណាចាដល់ពេលអញ្ចឹងចិត្តក្បត់ធម្មតាទៅយើងចង់បានស្ដើងក្រាស់អីយើងអាចចាស់តាមនឹងបានចាឥឡូវរួចរាល់សម្រាប់ពោតយើងតមកគឺយើងធ្វើការចាក់ពោតដែលយើងបានចិត្តមិញហ្នឹងចូលទៅក្នុងឆ្នាំងមួយមកហើយយើងលាយជាមួយនឹងទឹកស្លឹកតយដែលយើងកិនទុកមិញណាបងចាបន្ទាប់មកទៀតយើងថែមជាមួយនឹងទឹកសធម្មតារបស់យើងហ្នឹងហើយសម្រាប់ទឹកបងអាចដាក់តាមចំណូលចិត្តណាយើងចូលចិត្តរៀងរាវរៀងខាប់អីយើងអាចដាក់តាមនឹងអញ្ចឹងទៅតមកនេះខ្ញុំដាក់ស្ករសចូលតែម្ដងហើយនឹងអំបិលបន្តិចផងដែរចាហើយយើងកូរវាឲ្យរលាយស្ករបន្តិចទៅបាទនេះខ្ញុំយកទៅដាំហ្មងចាធ្វើបែបនេះយើងស្រួលលៃថាទឹកយើងចង់ដាក់ប៉ុណ្ណាអីអញ្ចឹងណាបងខ្លះគាត់អាចដាំទឹកហើយបានគាត់ដាក់ពោតចូលទៅតាមក្រោយ
ចាអូខេឥឡូវយើងរួចរាល់ហើយគឺយើងអាចយកមកដាក់ដាំបានចាហើយយើងធ្វើការបើកភ្លើងហ្គាសរបស់យើងអញ្ចឹងមកយើងដាក់ដាំឲ្យវាពុះណាបងចាឲ្យពោតរបស់យើងពុះបែបនឹងប្រហែលជាខ្ទង់3 ទៅ 4 នាទីអីទៅហើយយើងធ្វើការស្រង់កំតិចទឹកស្លឹកតយដោយសារតែនេះខ្ញុំដាក់កន្លែងកកណាដល់ពេលអញ្ចឹងវាមានកតិចយើងស្រង់អានឹងចាញ់បន្តិចមកបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមចាក់គ្រាប់សាគូដែលយើងបានត្រាំទឹកមិញហ្នឹងចាយើងចាក់ចូលទៅក្នុងបង្អែមរបស់យើងអញ្ចឹងហើយយើងធ្វើការដាក់រំងាស់គ្រាប់សាគូយើងនឹងចោលប្រហែលជាខ្ទង់ 3-4 នាទីបន្ថែមទៀតណាបងហើយយើងអាចធ្វើការបន្ថយភ្លើងបន្តិចមកដើម្បីឲ្យគ្រាប់សាគូយើងបានឆ្អិនល្អចាអូខេហើយយើងដាក់រំងាស់ចោលបែបហ្នឹងមករហូតតែផ្អែមរបស់យើងគឺឡើងខាប់បែបនេះណាបងចាចុងក្រោយគេគឺយើងអាចបិទភ្លើងបានរួចរាល់ជាស្រេចសម្រាប់ការធ្វើបង្អែមហ្នឹងយើងអាចដួសដាក់ចានបានតាមចំណូលចិត្តបងអញ្ចឹងមកចាហើយនៅពេលដែលយើងទទួលទានយើងអាចស្រូបទឹកខ្ទិះពីលើបែបនេះចារួចរាល់ជាការស្រេចសម្រាប់ការធ្វើបង្អែមពោតស្លឹកតយងាយចាអូខេឥឡូវនេះវីដេអូយើងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាហើយបើសិនបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ